សួស្តីបងប្អូនគ្នានៃរឿងភាគថៃមួយនេះបាទរឿងល្អមើលខ្លាំងមែនទែនហើយរឿងមានចំណងជើងថាពលករចំណាកស្រុកថៃនឹងហើយរឿងពលករចំណាកស្រុកថៃហើយមុនចូលការក្នុង page បងប្អូនគាត់ចិត្តរាល់វីដេអូខ្ញុំកុំភ្លេច like ដូចជា subscribe ដូចជា channel ខ្ញុំម្នាក់ផងបាទមកខាងពេលយើងចូលក្នុង Facebook ចូលមកកន្លែង search បាទចូលមកកន្លែង search មកយើងក៏ search មក A B .clean មក drama DORMA ហ្នឹងហើយតោះយើងចុច search មកបាទចុច search មកបាទកន្លែងមិញគឺយ៉ាងលឿនទេបានសាំងឡាជាប់សំឡេងហ្នឹងចាកន្លែងវីដេអូមកវាឃើញរឿងហ្នឹងគឺចេញដល់ P ទី59ដែរបាទគឺនេះគឺ4ម៉ោងនេះគឺ4ម៉ោងដែរបាទយើងអាចចូលទស្សនាក្នុង page បាទគឺផុសរឿងល្អមើលខ្លាំងមែនទែនបាទរឿងពលករចំណាកស្រុកថៃហ្នឹងហើយចូលទស្សនាបានរឿងថៃហ្នឹងហើយហើយនិយាយមិនកំហុសខុសឆ្គងអីក៏សូមអធ្យាស្រ័យផងបាទហើយវីដេអូក៏ខ្ញុំសូមមកចោលទៅប៉ុណ្ណឹងអត់មានបាទសូមអធ្យាស្រ័យនឹងច្រឡំហ្នឹងហើយបាទអាចចូលទស្សនាក្នុង page បាទរឿងល្អមើលខ្លាំងមែនទែនហើយមិនថាខ្ញុំរឿងចិត្តរឿងថៃរឿងកូរ៉េខ្ញុំធ្វើការ review លើ channel របស់ខ្ញុំផ្ទាល់តែម្ដងអាចចូលទស្សនាក្នុង channel របស់ខ្ញុំបាទ click like ឬជា subscribe ឬជា channel ខ្ញុំនៅក្នុងបាទបាទរឿងល្អមើលហ្នឹងហើយហើយវីដេអូក៏ខ្ញុំសូមមកចោលតែប៉ុណ្ណឹងមានច្រើនមានកំហុសខុសឆ្គងអីក៏សូមអធ្យាស្រ័យផងបាទ។